វិសាបុណ្យមីគួរឲ្យជ្រះថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាងគោស្អាតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាបុណ្យមីថ្ងៃទ្រង់ត្រាស់ដឹងដែលព្រះរំពឹងបញ្ចាំងយាកាបញ្ចោសម័យប្រតិស្រថ្លាត្រាស់ជាសម្មាសម្ពុទ្ធក្នុងលោកវិសាបុណ្យមីថ្ងៃទ្រង់នឹពពៀនសត្វសែនកោតលៀនមកច្រើនកោកោក្រាក្រៀលត្រៀមត្រាភតោទាំងជុងនាំគ្នាសោយសោកស្ដាយព្រះសាស្តាវិសាបុណ្យមីថ្ងៃទ្រង់ត្រាស់បញ្ជាក់យ៉ាងច្បាស់បច្ឆិមវាចាថាកុំប្រមាទរៀងរាល់រូបាចម្រើនបញ្ញាតាមព្រះមុនីវិសាបុណ្យមីមានន័យខ្លាំងណាស់បរិស័ទក្មេងចាស់គួរខំសំភីស្រងស្រួលរូតរះស្ដាប់ព្រះធម្មីក្រុមពួសង្ឃជីបានពោលសំដែងវិសាបុណ្យមីកុំចាត់ងងឹតដែលមានក្នុងចិត្តឲ្យភ្លឺចេញចែងលោភៈទោសៈមោហៈស្ដែងស្ដែងពន្លឺសូសែងប្រតិបបញ្ញាវិសាបុណ្យមីស្ថិតក្នុងសិលទានឲ្យបានជាយានឆ្លងកាត់សង្សារកាត់អង្គបាយភូមិទុកច្រើនក្រៃណាចម្រើនមេត្តាដល់សត្វទាំងឡាយវិសាបុណ្យមីអប់រំវិជ្ជាយល់ដឹងគ្រប់គ្នាមានចិត្តនឿយណាយប្រាជ្ញាយល់ត្រូវងងឹតខ្ចាត់ខ្ចាយផុតអន្តរាយកាយចិត្តជ្រះ